บาดจุ่มเด็บซัวบอฟโอนจุนจุ่มเจ็ดเฟโดเจเนสนาฮาเจ็ดนุ่งนังตราโปรเจจิติกรุจีมันต่อตัวเดียนี้จุ่มจมวยนุ่งขยมบาดคงกีโบราณวิตูได้จีมจัดเพจวิสนากรอได้มีเนนิกาผมเปลี่ยนละทิศประเทศทัพไตการปรับโลกนังการเตรียมเตรียมกรอบาดดับเบิลผมเอาคาเปเรียบอฟโอนจูจุ่มจมวยนุ่งขยมบาดในประเทศนบททำไมมวยเตี้ยคือเรารับนาโลกคุณสายนมีนชีวิตนมีนอำนาจในขนมประเทศกัมพูชีมีนบุคคลนามันเนี่ยเห็นจับโลกคุณสายขนมกระไรกิจกรรมเลอโลกการหลายๆบาดยืนในยัยดอเนี่ยวิพีไอคริในขนมประเทศกัมพูชีพวกยืนโรเมนึกขึ้นนึงระลึกดอโลกการเลยได้เช่นเนี่ยวิพีดอระบายระบายนมมุกเกนนิเปลปัจจุบันแต่กูอัสได้ในวิรพีคลาหานนึงโวหาสะขนมกาวิพีตรองตะเลอรถทาพิบาดอยมันคลาจมพูการสลับหรืออายุชีวิตตัวขลุ่นนั่งกรมครูซาระบกอดบันเฟอร์เอาฉะชีวิตระบกอดบรรจบตรมอายุสายเสประมุชน้ำได้บรรสอตุกในสนาได้คลำสาการสาวชิวสังคมนุพนัยนโยบายจิตรานดำไม่ตกเอากลบดกลทิดาเนสไนฮาจิตจิตรานบานศึกษาเรียนโสดแต่เอาไว้เด็กยมข่าวศึกษาในวีรพีระบกอดที่ลักษณะตัวขลุ่นระบกยมคือมวยเนื้อเปวิพีมันเอามาดองขยมมันได้เกิดทาขยมหนึ่งมีนชีวิตเตปีมุนหนึ่งขยมวิพีคือขยมบานเกิดดอนจำนวนใบคือเตอรถเจ้าสระเตอจอบกกนึ่งเตอออกชีวิตใบปูมันได้เกิดทาปูไอหนึ่งหนึ่งรั้วบานอยู่องไว้หนึ่งเตไงหน้ามวยปูไอสลับหรือเตอเก็บใบสำลับแต่ดาราบนาปูหนึ่งมีนชีวิตปูหนึ่งนิยเนวไว้ได้เนตเดตย์มันเห็นนิยมีโนนามันเนี้ยติงปูมันเอาหนีบานเตบุญเฟื่องเนี้ยวิพีเตอเห็นและบองชีวิตบ้าเตอหายวิมันเข้าเตเนอเอาไว้ได้กวาดบานเกิดนึ่งวิพีตกจิมุนอมปีปัญหาอายุชีวิตระบบกวาดนึกนงสังคมเดริชานได้สมบูรณ์ตัวดอยปูเวกคล้านึ่งกระปือกราวปีกาวิพีอมปีอมเปอร์ปุกรลุยได้ปะปอดอกรมกุศลลูกขุนสายนึ่งการจกสาวเฉียดเฟื่องกำนัดตราจำนวนเกาะตามปรุมแดนจีบเซตามปรุมแดนยูนในโบราณพีบตึกใดระบบประเทศกัมพูชีได้โลกกรรมเลยดัชมูฮาวทายุตนิกามวยโรยเรียตรีรุยโมกสลับตายในทั้งไงติดดับค่ายกระดาษนำปีปอนดับประมุยลงตระบานเขตกอบังสำรับจำนวนใบกรอบในขนมสตาร์มาดระบบสถานีจะสังกาลเต็กสตบโบโกสถานการณ์นี้เป็นหนูบานเฟื่อเอาเพลิงกำพังระบบยุบจุนเนสนาฮาจิตขนมนังกราวประเทศขังสมบาหนึ่งเก้าตู้ตะเลรถทาปิบาลเฮ้ยก็มีเนคละใจโมวิพิธาจิสนาได้ลูกคนมันไหนเนสไรคนมันหนาลูกคนโตหนึ่งลูกคนแซนจีดามก็ปนแต่ก็เนมีนกรมมวยจำนวนโตได้จีเนคอมโตรลดกราบหรือกอบกับมกระบอกคณะปะประชาชนกัมพูชีบานจินมกลิปอดำใบบงวายสถานกามกปลุยพลึงกำพังระบบประชาชนขมายเอาเงี้ยตโรคณะปะสงครุจีตะวินไอ้เหลือยังเงี้ยหมกเหมือการเงี้ยเสิร์ฟอังเกตระบบนโกบานึ่งกระทรวงแปะปอนท่าตาดำนักได้รึงกิจกรรมเลอรูปโลกการเลยวิวัตตัวดอนาหายจำเลยด้วยบองปอนบ้านดังสับหายกรบยางคือหุ่นสายเอาบรรจบตรมขิดก้อชมูจูบสำหรับโดยเฉพาะดำนาก็ได้มันอาวิวัตตึงนาบานเตปรัวส้มใบแต่เมทวีก็มันเห็นจันมกซาเรเรื่องก็ได้กิจกรรมนี้ได้โปรดดราบนาหุ่นสายนมีนชีวิตหรือการอำนาจในขนมประเทศกัมพูชีคือขมิ้นไงอาจรุกิจกรเปิดหรือเนี่ยเนบิไกรกิจกรรมนิบานเลยตุยตัววิญบายจีโลคนสายปราระเบิดลิบหัวซับไซเปียเจ้าจามารามตุ่มแหลกกำฮอกเลือกณะปะสงครุจีตัววิญแต่ตัวจียังนากาเปิดเนอไตจิกาเปิดมันอาจเบาประประชิจุนขมายบรรทอตัวเตียดบานเตโดยเฉพาะยืงรวมคะแนนวิพีนึ่งพิจารณาเตียงออกนี่บ่าวสันจีโดยจะไว้ได้โลคนสายนึ่งเนี่ยความโตรกับมุกระบบคณะปะประชิจุนกัมพูชีเจ้าท่าคณะปะสงครุจีจีเนี่ยสำหรับโลกกรรมเลยปิดหนูมันเม้นโลกคนสายบรรดาเอาคณะปะสงครุจีโชว์จึงดอสับทั้งไงนิเตคือโลกคนสายประกาศจับมันเอาหัวปีมาเพย์บุญมองลายพระรอดทั้งไงนี้ยังดังหายถ่าเอาแต่คณะปะประช้างมินจำนวนสายเข้าตายบันเทิงโลกคนสายหนึ่งจัดวิทยาการพิมพ์ยางวินเตียดเรื่องคลาโลกคนสายพระอำนาจจับเนี่ยประช้างเตียงเขาเตือนนึงนิเตวิธีฉบับสู้ท่า
បើគណៈបកសង្គ្រោះជាតិពិតជានៅពីក្រោយខ្នងនៃការសម្លាប់លោកកែមលីមេននោះលោកហ៊ុនសែនប្រកាសជាចាត់វិធានការបាត់ទៅហើយផ្ទុយទៅវិញបើបុគ្គលដែលស្លាប់គឺជាសាច់ញាតិលោកហ៊ុនសែនឧទាហរណ៍ថាអ្នកស្លាប់ជាប្រពន្ធលោកហ៊ុនសែនប៊ុនរនីហ៊ុនសែនកូនប្រុសឬកូនស្រីលោកហ៊ុនសែនហើយកន្លែងកើតហេតុមានកាមេរ៉ាសុវត្ថិភាពសួរថាសមត្ថកិច្ចអាចរកឃាតករពិតឃើញដែរឬទេហើយប្រើរយៈពេលខ្លីឬក៏ប្រើរយៈពេលយូរចម្លើយបើមានកាមេរ៉ាសុវត្ថិភាពដោយករណីលោកកែមលីច្បាស់ក្រឡែតយ៉ាងនេះហើយខ្ញុំជឿជាក់ថាមិនឲ្យលើសពី24ម៉ោងទេគឺចាប់បានឃាតករពិតនិងអ្នកនៅពីក្រោយខ្នងនៃរឿងឃាតកម្មនេះហើយខ្ញុំចង់បញ្ជាក់ស្មារតីបងប្អូនជនរួមជាតិឲ្យវិភាគនិងពិចារណាត្រង់ចំណុចដូចខាងក្រោមយើងដឹងហើយថាហ៊ុនសែនគឺជាជនផ្ដាច់ការល្មមអំណាចហ៊ានធ្វើគ្រប់បែបយ៉ាងដើម្បីការពារតំណែងរបស់ខ្លួនទោះបីជាធ្វើអាយ៉ងបរទេសលះបង់ប្រទេសជាតិឬប្រជាជនស្លាប់ប៉ុន្មានអ្នកក៏ដោយក៏ហ៊ុនសែនហ៊ានធ្វើដែរសួរថាក្រៅពីហ៊ុនសែនតើនរណាហ៊ានលើកដៃសម្រាប់លោកកែមលីដែលមហាជនកំពុងតែចាប់អារម្មណ៍និងឲ្យតម្លៃជាអ្នកវិភាគឯករាជ្យបើទោះបីលោកហ៊ុនម៉ាណែតអ្នកស្រីហ៊ុនម៉ាណាលោកហ៊ុនតូហ៊ានលើកដៃសម្រាប់លោកកែមលីក៏ដោយក៏ត្រូវឆ្លងកាត់ការអនុម័តពីហ៊ុនសែនដដែលព្រោះនេះជារឿងនយោបាយដែលត្រូវប្រឈមមុខនឹងមហាជនទូទាំងប្រទេសនិយាយរួមគឺជាតិនិងអន្តរជាតិហើយបើនិយាយអំពីថ្នាក់រដ្ឋមន្ត្រីឬអង្គការដូចជាលោកទាបាញ់លោកសខេងលោកណេតសាវឿនលោកទ្រីភិបលាក់និងលាក់ក៏មិនទាន់មានហេតុផលទទួលបានផលប្រយោជន៍អំពីការស្លាប់របស់លោកកែមលីដែរមានតែយកកទៅលោអន្ទះតែប៉ុណ្ណោះហើយបើសិនជាហ៊ានមែននោះក៏ក្នុងន័យក្រោមបញ្ជារបស់លោកហ៊ុនសែនដដែលសរុបមកឃាតករពិតនៅពីក្រោយខ្នងឃាតកម្មលោកកែមលីគឺមានតែម្នាក់គត់គឺលោកហ៊ុនសែនដូច្នេះសំណុំរឿងឃាតកម្មមួយនេះក៏ត្រូវបានបិទបញ្ចប់ដោយឃាតករស៊ីឈ្នួលឈ្មោះជួបសម្លាប់រហូតមកដល់សប្តាហ៍ថ្ងៃនេះសូមបញ្ជាក់ការវិភាគនេះគឺជាទស្សនៈបុគ្គលនិងស្ថិតនៅក្រោមនិន្នាការគណៈបកនយោបាយឬអង្គការឬបុគ្គលណាមួយឡើយដូច្នេះសូមបងប្អូនប្រើវិចារណញ្ញាណក្នុងការទស្សនាប្រកបដោយសុភវិនិច្ឆ័យតាមការគួរសូមអរគុណបាទជំរាបសួរបងប្អូនជនរួមជាតិក៏ដូចជាអ្នកស្នេហាជាតិក្នុងនិងក្រៅប្រទេសជាទីគោរពជាបន្តទៅទៀតនេះជួបជាមួយនឹងខ្ញុំបាទគង់គីបូរ៉ានវិទូដែលជាម្ចាស់เพจវាសនាកត្រដែលមាននិន្នាការបំពេញលទ្ធិប្រជាធិបតេយ្យការផ្លាស់ប្ដូរនិងការទាមទារកត្របាទដើម្បីកុំឲ្យខាប់ពេលវេលាបងប្អូនយូរជួបជាមួយនឹងខ្ញុំបាទនៅប្រធានបទថ្មីមួយទៀតគឺដរាបណាលោកហ៊ុនសែននៅមានជីវិតនៅមានអំណាចនៅក្នុងប្រទេសកម្ពុជាមានបុគ្គលណាម្នាក់ហ៊ានចាប់លោកហ៊ុនសែនក្នុងករណីឃាតកម្មលើលោកកែមលីឡើយបាទបើយើងនិយាយដល់អ្នកវិភាគឯករាជ្យនៅក្នុងប្រទេសកម្ពុជាពួកយើងរមែងនឹងឃើញនិងរលឹកដល់លោកកែមលីដែលជាអ្នកវិភាគដ៏ល្បីល្បាញនាំមុខគេនាពេលបច្ចុប្បន្នតែគួរឲ្យស្ដាយនៅវីរភាពក្លាហាននិងវោហារសាស្ត្រក្នុងការវិភាគត្រង់ទៅលើរដ្ឋាភិបាលដោយមិនខ្លាចចំពោះការស្លាប់ឬអាយុជីវិតផ្ទាល់ខ្លួននិងក្រុមគ្រួសាររបស់គាត់បានធ្វើឲ្យឆាកជីវិតរបស់គាត់បញ្ចប់ត្រឹមអាយុ46ឆ្នាំដែលបន្សល់ទុកនៅស្នាដៃខ្លឹមសារការស្រាវជ្រាវសង្គមនិងផ្នែកនយោបាយជាច្រើនដើម្បីទុកឲ្យកុលបុត្រកុលធីតាអ្នកស្នេហាជាតិជាច្រើនបានសិក្សារៀនសូត្រតែអ្វីដែលខ្ញុំកោតសរសើរនៅវីរភាពរបស់គាត់ជាលក្ខណៈផ្ទាល់ខ្លួនរបស់ខ្ញុំគឺ1នៅពេលវិភាគម្ដងខ្ញុំមិនដែលគិតថាខ្ញុំនឹងមានជីវិតទេ2មុននឹងខ្ញុំវិភាគគឺខ្ញុំបានគិតដល់ចំណុច3គឺត្រូវរត់ចោលស្រុកត្រូវជាប់គុកនិងត្រូវអស់ជីវិត3ពូមិនដែលគិតថាពូអាចនឹងនៅរស់បានយូរអង្វែងនោះទេថ្ងៃណាមួយពូអាចស្លាប់ឬត្រូវគេបាញ់សម្លាប់តែដរាបណាពូនៅមានជីវិតពូនឹងនិយាយនៅអ្វីដែលអ្នកដទៃមិនហ៊ាននិយាយគ្មាននរណាម្នាក់ទិញពូមិនឲ្យនិយាយបានទេ4ធ្វើអ្នកវិភាគត្រូវហ៊ានលះបង់ជីវិត
បាទត្រូវហើយវាមិនខុសទេនៅអ្វីដែលគាត់បានគិតនិងវិភាគទុកជាមុនអំពីបញ្ហាអាយុជីវិតរបស់គាត់នៅក្នុងសង្គមដេរិឆានដែលសម្បូរទៅដោយពស់វែកខ្លានិងក្រពើក្រោយពីការវិភាគអំពីអំពើពុករលួយដែលប៉ះពាល់ដល់ក្រុមគ្រួសារលោកហ៊ុនសែននិងការចុះស្រាវជ្រាវធ្វើកំណត់ត្រាចំនួនកោះតាមព្រំដែនជាពិសេសតាមព្រំដែនយួននៅបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាដែលលោកកែមលីដាក់ឈ្មោះហៅថាយុទ្ធនាការ100រាត្រីរួចមកស្រាប់តែនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016លោកត្រូវបានឃាតករបាញ់សម្លាប់ចំនួន3គ្រាប់នៅក្នុងស្តាម៉ាតរបស់ស្ថានីយ៍ចាក់សាំងកាល់តិចស្តុបបូកូស្ថានភាពនេះពេលនោះបានធ្វើឲ្យភ្លើងកំហឹងរបស់យុវជនអ្នកស្នេហាជាតិក្នុងនិងក្រៅប្រទេសខឹងសម្បានិងថ្កោលទោសទៅលើរដ្ឋាភិបាលហើយក៏មានអ្នកខ្លះចេញមកវិភាគថាជាស្នាដៃលោកហ៊ុនម៉ាណែតអ្នកស្រីហ៊ុនម៉ាណាលោកហ៊ុនតូនិងលោកហ៊ុនសែនជាដើមក៏ប៉ុន្តែក៏នៅមានក្រុមមួយចំនួនតូចដែលជាអ្នកគ្រប់គ្រងលុតក្រាបឬក៏ផ្កាប់មុខរបស់គណបកប្រជាជនកម្ពុជាបានចេញមកលាបពណ៌ដើម្បីបង្វែរស្ថានភាពមុខព្រួញភ្លើងកំហឹងរបស់ប្រជាជនខ្មែរឲ្យងាកទៅរកគណបកសង្គ្រោះជាតិទៅវិញឥឡូវយើងងាកមកមើលការងារស៊ើបអង្កេតរបស់នគរបាលនិងក្រសួងពាក់ព័ន្ធថាតើដំណើរក្តីរឿងឃាតកម្មលើរូបលោកកែមលីវិវត្តទៅដល់ណាហើយចម្លើយដោយបងប្អូនបានដឹងស្រាប់ហើយគ្រប់យ៉ាងគឺហ៊ុនសែនឲ្យបញ្ចប់ត្រឹមឃាតករឈ្មោះជួបសម្លាប់ដូច្នេះដំណើរក្តីមិនអាចវិវត្តទៅណាបានទេព្រោះសូម្បីតែមេធាវីក៏មិនហ៊ានចេញមុខសាររើរឿងក្តីឃាតកម្មនេះដែរព្រោះដរាបណាហ៊ុនសែននៅមានជីវិតឬកាន់អំណាចនៅក្នុងប្រទេសកម្ពុជាគឺគ្មានថ្ងៃអាចរកឃាតករពិតឬអ្នកនៅពីក្រោយឃាតកម្មនេះបានឡើយផ្ទុយទៅវិញបែរជាលោកហ៊ុនសែនប្រើល្បិចលៀបពណ៌ផ្សព្វផ្សាយពាក្យចចាមរាមទម្លាក់កំហុសលើគណៈបកសង្គ្រោះជាតិទៅវិញតែទោះជាយ៉ាងណាការពិតនៅតែជាការពិតមិនអាចបោកប្រាស់ប្រជាជនខ្មែរបន្តទៅទៀតបានទេដូច្នេះយើងរួមគ្នាវិភាគនិងពិចារណាទាំងអស់គ្នាបើសិនជាដោយអ្វីដែលលោកហ៊ុនសែននិងអ្នកគ្រប់គ្រងកាប់មុខរបស់គណៈបកប្រជាជនកម្ពុជាចោទថាគណៈបកសង្គ្រោះជាតិជាអ្នកសម្លាប់លោកកែមលីពិតនោះមិនមែនលោកហ៊ុនសែនបណ្ដោយឲ្យគណៈបកសង្គ្រោះជាតិឈរជើងដល់សប្តាហ៍ថ្ងៃនេះទេគឺលោកហ៊ុនសែនប្រកាសចាប់មិនឲ្យហួសពី24ម៉ោងឡើយព្រោះរាល់ថ្ងៃនេះយើងដឹងហើយថាឲ្យតែគណៈបកប្រឆាំងមានចំណុចខ្សោយខុសតែបន្តិចលោកហ៊ុនសែននឹងចាត់វិធានការភ្លាមយ៉ាងវិញទៀតរឿងខ្លះលោកហ៊ុនសែនប្រើអំណាចចាប់អ្នកប្រឆាំងទាំងខុសទៅនឹងនីតិវិធីច្បាប់សួរថាបើគណៈបកសង្គ្រោះជាតិពិតជានៅពីក្រោយខ្នងនៃការសម្លាប់លោកកែមលីមែននោះលោកហ៊ុនសែនប្រកាសជាចាត់វិធានការបាត់ទៅហើយផ្ទុយទៅវិញបើបុគ្គលដែលស្លាប់គឺជាសាច់ញាតិលោកហ៊ុនសែនឧទាហរណ៍ថាអ្នកស្លាប់ជាប្រពន្ធលោកហ៊ុនសែនប៊ុនរ៉ានីហ៊ុនសែនកូនប្រុសឬកូនស្រីលោកហ៊ុនសែនហើយកន្លែងកើតហេតុមានកាមេរ៉ាសុវត្ថិភាពសួរថាសមត្ថកិច្ចអាចរកឃាតករពិតឃើញដែរឬទេហើយប្រើរយៈពេលខ្លីឬក៏ប្រើរយៈពេលយូរចម្លើយបើមានកាមេរ៉ាសុវត្ថិភាពដោយករណីលោកកែមលីច្បាស់ក្រឡែតយ៉ាងនេះហើយខ្ញុំជឿជាក់ថាមិនឲ្យលើសពី24ម៉ោងទេគឺចាប់បានឃាតករពិតនិងអ្នកនៅពីក្រោយខ្នងនៃរឿងឃាតកម្មនេះហើយខ្ញុំចង់បញ្ញត្តិស្មារតីបងប្អូនជនរួមជាតិឲ្យវិភាគនិងពិចារណាត្រង់ចំណុចដូចខាងក្រោមយើងដឹងហើយថាហ៊ុនសែនគឺជាជនផ្ដាច់ការល្មមអំណាចហ៊ានធ្វើគ្រប់បែបយ៉ាងដើម្បីការពារតំណែងរបស់ខ្លួនទោះបីជាធ្វើអាយ៉ងបរទេសលះបង់ប្រទេសជាតិឬប្រជាជនស្លាប់ប៉ុន្មានអ្នកក៏ដោយក៏ហ៊ុនសែនហ៊ានធ្វើដែរសួរថាក្រៅពីហ៊ុនសែនតើនរណាហ៊ានលើកដៃសម្រាប់លោកកែមលីដែលមហាជនកំពុងតែចាប់អារម្មណ៍និងឲ្យតម្លៃជាអ្នកវិភាគឯករាជ្យបើទោះបីលោកហ៊ុនម៉ាណែតអ្នកស្រីហ៊ុនម៉ាណាលោកហ៊ុនតូហ៊ានលើកដៃសម្រាប់លោកកែមលីក៏ដោយក៏ត្រូវឆ្លងកាត់ការអនុម័តពីហ៊ុនសែនដដែលព្រោះនេះជារឿងនយោបាយដែលត្រូវប្រឈមមុខនឹងមហាជនទូទាំងប្រទេសនិយាយរួមគឺជាតិនិងអន្តរជាតិហើយបើនិយាយអំពីថ្នាក់រដ្ឋមន្ត្រីឬអង្គការដូចជាលោកទាបាញ់លោកសខេងលោកណេតសាវឿនលោកទ្រីភិបលក្ខនឹងលក្ខក៏មិនទាន់មានហេតុផលទទួលបានផលប្រយោជន៍អំពីការស្លាប់របស់លោកកែមលីដែរមានតែយកកទៅលោអន្ទះតែប៉ុណ្ណោះហើយបើសិនជាហ៊ានមែននោះក៏ក្នុងន័យក្រោមបញ្ជារបស់លោកហ៊ុនសែនដដែល
សរុបមកឃាតករពិតនៅពីក្រោយខ្នងឃាតកម្មលោកកែមលីគឺមានតែម្នាក់គត់គឺលោកហ៊ុនសែនដូច្នេះសំណុំរឿងឃាតកម្មមួយនេះក៏ត្រូវបានបិទបញ្ចប់ដោយឃាតករស៊ីឈ្នួលឈ្មោះជួបសម្លាប់រហូតមកដល់សប្តាហ៍ថ្ងៃនេះសូមបញ្ជាក់ការវិភាគនេះគឺជាទស្សនៈបុគ្គលនិងស្ថិតនៅក្រោមនិន្នាការគណៈបកនយោបាយឬអង្គការឬបុគ្គលណាមួយឡើយដូច្នេះសូមបងប្អូនប្រើវិចារណញ្ញាណក្នុងការទស្សនាប្រកបដោយសុភវិនិច្ឆ័យតាមការគួរសូមអរគុណបាទជំរាបសួរបងប្អូនជនរួមជាតិក៏ដូចជាអ្នកស្នេហាជាតិក្នុងនិងក្រៅប្រទេសជាទីគោរពជាបន្តទៅទៀតនេះជួបជាមួយនឹងខ្ញុំបាទគង់គីបូរ៉ានវិទូដែលជាម្ចាស់ page វាសនាកត្រដែលមាននិន្នាការបំពេញលទ្ធិប្រជាធិបតេយ្យការផ្លាស់ប្ដូរនិងការទាមទារកត្របាទដើម្បីកុំឲ្យខាតពេលវេលាបងប្អូនយូរជួបជាមួយនឹងខ្ញុំបាទនៅប្រធានបទថ្មីមួយទៀតគឺដរាបណាលោកហ៊ុនសែននៅមានជីវិតនៅមានអំណាចនៅក្នុងប្រទេសកម្ពុជាគ្មានបុគ្គលណាម្នាក់ហ៊ានចាប់លោកហ៊ុនសែនក្នុងករណីឃាតកម្មលើលោកកែមលីឡើយបាទបើយើងនិយាយដល់អ្នកវិភាគឯករាជ្យនៅក្នុងប្រទេសកម្ពុជាពួកយើងរមែងនឹកឃើញនិងរលឹកដល់លោកកែមលីដែលជាអ្នកវិភាគដ៏ល្បីល្បាញនាំមុខគេនាពេលបច្ចុប្បន្នតែគួរឲ្យស្ដាយនៅវីរភាពក្លាហាននិងវោហារសាស្ត្រក្នុងការវិភាគត្រង់ទៅលើរដ្ឋាភិបាលដោយមិនខ្លាចចំពោះការស្លាប់ឬអាយុជីវិតផ្ទាល់ខ្លួននិងក្រុមគ្រួសាររបស់គាត់បានធ្វើឲ្យឆាកជីវិតរបស់គាត់បញ្ចប់ត្រឹមអាយុ46ឆ្នាំដែលបន្សល់ទុកនៅស្នាដៃខ្លឹមសារការស្រាវជ្រាវសង្គមនិងផ្នែកនយោបាយជាច្រើនដើម្បីទុកឲ្យកុលបុត្រកុលធីតាអ្នកស្នេហាជាតិជាច្រើនបានសិក្សារៀនសូត្រតែអ្វីដែលខ្ញុំកោតសរសើរនៅវីរភាពរបស់គាត់ជាលក្ខណៈផ្ទាល់ខ្លួនរបស់ខ្ញុំគឺ1នៅពេលវិភាគម្ដងខ្ញុំមិនដែលគិតថាខ្ញុំនឹងមានជីវិតទេ2មុននឹងខ្ញុំវិភាគគឺខ្ញុំបានគិតដល់ចំណុច3គឺត្រូវរត់ចោលស្រុកត្រូវជាប់គុកនិងត្រូវអស់ជីវិត3ពូមិនដែលគិតថាពូអាចនឹងនៅរស់បានយូរអង្វែងនោះទេថ្ងៃណាមួយពូអាចស្លាប់ឬត្រូវគេបាញ់សម្លាប់តែដរាបណាពូនៅមានជីវិតពូនឹងនិយាយនៅអ្វីដែលអ្នកដទៃមិនហ៊ាននិយាយគ្មាននរណាម្នាក់ទិញពូមិនឲ្យនិយាយបានទេ4ធ្វើអ្នកវិភាគត្រូវហ៊ានលះបង់ជីវិតបាទត្រូវហើយវាមិនខុសទេនៅអ្វីដែលគាត់បានគិតនិងវិភាគទុកជាមុនអំពីបញ្ហាអាយុជីវិតរបស់គាត់នៅក្នុងសង្គមដេរិឆានដែលសម្បូរទៅដោយពស់វែកខ្លានិងក្រពើក្រោយពីការវិភាគអំពីអំពើពុករលួយដែលប៉ះពាល់ដល់ក្រុមគ្រួសារលោកហ៊ុនសែននិងការចុះស្រាវជ្រាវធ្វើកំណត់ត្រាចំនួនកោះតាមព្រំដែនជាពិសេសតាមព្រំដែនយួននៅបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាដែលលោកកែមលីដាក់ឈ្មោះហៅថាយុទ្ធនាការ100រាត្រីរួចមកស្រាប់តែនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016លោកត្រូវបានឃាតករបាញ់សម្លាប់ចំនួន3គ្រាប់នៅក្នុងស្តាម៉ាតរបស់ស្ថានីយ៍ចាក់សាំងកាល់តិចស្តុបបូកូស្ថានភាពនេះពេលនោះបានធ្វើឲ្យភ្លើងកំហឹងរបស់យុវជនអ្នកស្នេហាជាតិក្នុងនិងក្រៅប្រទេសខឹងសម្បានិងថ្កោលទោសទៅលើរដ្ឋាភិបាលហើយក៏មានអ្នកខ្លះចេញមកវិភាគថាជាស្នាដៃលោកហ៊ុនម៉ាណែតអ្នកស្រីហ៊ុនម៉ាណាលោកហ៊ុនតូនិងលោកហ៊ុនសែនជាដើមក៏ប៉ុន្តែក៏នៅមានក្រុមមួយចំនួនតូចដែលជាអ្នកគ្រប់គ្រងលុតក្រាបឬក៏ផ្កាប់មុខរបស់គណបកប្រជាជនកម្ពុជាបានចេញមកលាបពណ៌ដើម្បីបង្វែរស្ថានភាពមុខព្រួញភ្លើងកំហឹងរបស់ប្រជាជនខ្មែរឲ្យងាកទៅរកគណបកសង្គ្រោះជាតិទៅវិញឥឡូវយើងងាកមកមើលការងារស៊ើបអង្កេតរបស់នគរបាលនិងក្រសួងពាក់ព័ន្ធថាតើដំណើរក្តីរឿងឃាតកម្មលើរូបលោកកែមលីវិវត្តទៅដល់ណាហើយចម្លើយដោយបងប្អូនបានដឹងស្រាប់ហើយគ្រប់យ៉ាងគឺហ៊ុនសែនឲ្យបញ្ចប់ត្រឹមឃាតករឈ្មោះជួបសម្លាប់ដូច្នេះដំណើរក្តីមិនអាចវិវត្តទៅណាបានទេព្រោះសូម្បីតែមេធាវីក៏មិនហ៊ានចេញមុខសាររើរឿងក្តីឃាតកម្មនេះដែរព្រោះដរាបណាហ៊ុនសែននៅមានជីវិត
หรือการอำนาจในขนมประเทศกัมพูชีคือขมิ้นไงอาจรูกิจกรเปิดหรือเนี่ยในปีกลอยกิจกรรมนิบานเลยตุยตัววิ่งบายจีโลคุนแสนปราระเบิดลิบหัวซับไซเปียเจ้าจามารามตุ่มแหลกกำหอกเลือกนะปะสงครุจีตัววิ่งแต่ตัวจียังนะกาเปิดเนยไตจีกาเปิดมันอาจเบาประประชิจุนขมายบรรทอตัวเตียบานเตโดยเฉพาะยื่งรวมคเนียวิพีนึ่งพิจารณาเตียงออกนี่บาสันจีโดยจำไว้ได้โลคุนแสนนึ่งเนี่ยความโตรกับมุกระบบคณะปะประชิจุนกัมพูชีเจ้าท่าคณะปะสงครุจีจีเนี่ยสำหรับโลกรรมเลยปิดนุมันเม้นโลคุนแสนบรรดาเอาคณะปะสงครุจีโชว์จึงดอสับทั้งไงนิเตคือโลคุนแสนประกาศจับมันเอาหัวปีมาพยบุญมองลายรู้รอดทั้งไงนี้ยังดังหายถ่าเอาแต่คณะปะประช้างมินจำนวนสายเข้าตายบันเทิงโลคุนแสนหนึ่งจัดวิทยาการพิมพ์ยางวินเตียดเรื่องคลาโลกคุณแสนพระอำนาจจับเนี่ยประชังเตียงเขาตัวหนึ่งนิเตวิธีฉบับสู้ท่าบางคณะปะสงครุจิตปัจจินในปีกลายน้องในการสำหรับโลกการเลยเมนูโลกคุณแสนตะคอจีจัดวิธีการบัตเตอร์เฮย์ตุยตัววิ่งบาบุกโกลได้สลับคือจีสัญญาโลกคุณแสนอุติฮอท่าเนี่ยสลับจีประปนโลกคุณแสนบนรณีคุณแสนโกนเปราะหรือโกนเสยโลกคุณแสนให้กันไล่การหายมีนกรรมราสวัสดิภีบสู้ถ่าสมัติเกิดไอโรคิดกอปิดคืนได้หรือเตะให้ปราระยะเปรย์เลยหรือก็ปราระยะเปรย์อยู่จำเลยบ่มีนกรรมราสวัสดิภีบโดยกรณีโลกามเลยฉบับกระไรอย่างนี้หายยมชื่อเจ้าถ่ามันเอาเลือกปีมาพยบุญมังเตคือจับบานคิดกอปิดหนึ่งเนี่ยในปีกลายน้องในเรื่องกิจกรรมนี้หายยมจ้องเป็นยะสมาร์ดได้บองโอนจนรวมจิตเอาวิพีนึ่งพิจารณาตรองจำนวนตัวขังกล่าวยังดังหายถ่าคนแสนคือจะชวนพลัดกาลมบอมนายหินเฟือกรุบแบบยางดำใบกาเปียดำไหนระบบขลุ่นตุบใบจิตเฟืออายองบอร์เตและบองโปรเตจิตหรือโปรจิจุนสลับประมาณเนี่ยก็ได้ก็คนแสนหินเฟือได้สู้ท่ากล่าวปีคนแสนตานุนาหินเลือกใดสำหรับลูกกำเลยได้โมหาจุนกำปงตายจับอารมณ์นึ่งเอาดำไหลจินเนวิพีไอกรีดบาตุบใบโลคนมันายเนี่ยใส่คนมันนาโลคนโตหินเลือกใดสำหรับโลกรรมเลยก็ได้ก็เตรียมฉลองกัดการอนุมัติปีคุณแสนต่อได้พรุ่งนี้จีเรื่องนโยบายได้เตรียมประชุมมกหนึ่งมหาจนตุเตียงโปรเตนิยรวมคือจีตหนึ่งอันตรจิตให้บ้านนิยอมปีธนรัฐมนตรีหรืออกหยาโดยจีลูกเตียบังลูกซอเคงลูกเนสเบือนลูกตรีพิบละหนึ่งละก็มันตอนมีนหัดพอลตัวบานพอประย้อยอมปีการสลับระบบโลกกรรมเลยได้มีนแต่ยกกอตโลอันเตะตายปนอให้บัสเซนจะเห็นเมนูก็ขนมในกราวบัญชีระบบโลกคุณแสนเอาได้สรุปหมกคิดกรเปิดเนปีกลายขนมกิจกรรมโลกกรรมเลยคือมีนแต่บันเนกดคือโลกคุณแสนโดยเฉพาะสำนวนเรื่องกิจกรรมมูนี้ก็ตระบานเบิดบรรจบโดยคิดกรซีชนูชมุจูบสำรับระหดหมกดอสับไงนี่ซูมบัญชีการวิพินี้คือจีตุสนาบุกลในสถานการณ์นินในการคณะปฏินโยบายหรือองค์การหรือบุคคลนามวยลายโดยเฉพาะส้มออกโอนปราบจารณะนี้ขนมการตุสนาประกอบโดยสุภาพวินิจฉัยตามการกูส้มออกโอน